ត្តហើយឆ្នាំវត្តបានគុំច្រើនអារឿងការប្រកកម្មវិធីបុណ្យអ្នកម្ចាស់សំណួរនឹងសួរតែធ្វើក្នុងវត្តក្រៅវត្តនឹងឯណាបានបុណ្យតិចជាងច្រើនជាងក្នុងអំពីនៃការពុទ្ធសាសនាលោកបានពោលបញ្ជាក់ថាធ្វើបុណ្យក្រៅវត្តបានបុណ្យជាងឬក្នុងវត្តបានបុណ្យជាងទេវាសម្រេចលើចិត្តចេតនារបស់ចិត្តដែលជ្រះថ្លារីករាយសប្បាយក្នុងការធ្វើទានឬបុណ្យហ្នឹងហើយយើងជ្រះថ្លាខ្លាំងរីករាយសប្បាយខ្លាំងកើតចិត្តជាកុសលខ្លាំងក៏បានបុណ្យច្រើនបើមានមិនសូវរីករាយជ្រះថ្លាទេក៏បានបុណ្យតិចវាទៅតាមកម្លាំងរបស់ចិត្តអានេះតាមកម្លាំងរបស់ចិត្តទេស្រាប់បានទេហ៎ទីណាក៏ដូចទីណាក្រៅវត្តក៏ដូចតែក្នុងវត្តដែរអញ្ចឹងហើយក្នុងពុទ្ធសាសនាបើយើងធ្វើបុណ្យជាមួយអ្នកបួសពុទ្ធសាសនាគេឲ្យបង្អន់ចិត្តទៅលើសង្ឃព្រោះពុទ្ធសាសនានឹងយកសង្ឃជាធំពុទ្ធសាសនាគឺជាសាសនាយកសង្ឃជាការសង្ឃាធិបតីយកព្រះសង្ឃគឺយកគ្នាច្រើនសម្រាប់កិច្ចការបើអនុលើពិភពលោកសប្តាហ៍ថ្ងៃប្រទេសលើពិភពលោកគេនិយមលទ្ធិប្រជាធិបតេយ្យគេយកប្រជាពលរដ្ឋនឹងជាធំប្រជាពលរដ្ឋនេះជ្រើសរើសអ្នកតំណាងរាស្ត្រតំណាងរបស់ខ្លួនបានលទ្ធិប្រជាធិបតេយ្យមានក្នុងពុទ្ធសាសនាហ្នឹងមុនគេនៅលោកសាសនាដតីអតីអត់មានទេមានតែអត្តាធិបតេយ្យសាសនាដតីគឺអត្តាធិបតេយ្យពុទ្ធសាសនាគឺសង្ឃាធិបតេយ្យសំបីពុទ្ធជាម្ចាស់ដែលជាមេសាសនាលោកគោរពសង្ឃដែរគ្រប់វងគ្នាច្រើនហ្នឹងណាធ្វើការងារអីឲ្យសម្រេចដោយគ្នាច្រើនបើតនឹងបញ្ជាក់ទៅវាវិញណាបើក៏ប្រាប់ថាពាក្យថាសង្ឃហ្នឹងគឺវងហើយជាលទ្ធិប្រជាធិបតេយ្យពុទ្ធសាសនាគេប្រើសង្ឃាធិបតេយ្យថាផ្លូវអាណាចក្រថាប្រជាធិបតេយ្យប៉ុណ្ណឹងអស់សេចក្តីប៉ុណ្ណឹងណាដល់នេះណាព្រះករណាសូមរាប់ស្វាគមន៍ព្រះដាច់ជគុណព្រះអង្គសូមជម្រាបសួរលោកគ្រូអ្នកគ្រូហើយនិងសូមស្ដីរកកិត្តិកម្មគ្នាថ្ងៃនេះខ្ញុំចង់ឲ្យព្រះដាច់ជគុណចា៎មកស្រាយនៅជំនួសតាមខ្លួនបងនោះនេះរួចហើយណានេះដល់បានឆ្លើយនេះក៏មិនទាន់ឆ្លើយខ្ញុំថាត្រូវធ្វើដូចដាច់ដើម្បីកសាងផ្លូវចិត្តឲ្យយើងសាងជាថ្មីឲ្យព្រះធម៌មានសុខព្រោះអីកុំតែឆ្លាយអីទេបពុតជានរណាវាអត់ឆ្លាយរួចវាស្រាំបើជឿឡើយតើឡើយចាប់អង្គអ្នកដំណាំទៅខាងទៅក្នុងរបស់ខ្ញុំកាលពីមុនគឺសួរយ៉ាងបានស្ដាប់អីយ៉ាស្បាយស្អាតហើយនៅផ្ទះអត់ឲ្យស្អីយ៉ាអញបានស្ដាប់ពីកើពីមើលប្រាប់ទៅខ្ញុំស្អីយ៉ាមកឥឡូវចាប់វិញស្អុយទៅយ៉ាងហើយបងរត់ចាំចាំសំណួរនឹងវាខ្លីបណ្ដបកស្រាយនឹងវាជិបតិតងបញ្ហាចរាប្រានឹងវាសំណួរនឹងវាតិតងផ្លូវចិត្តអានឹងផ្លូវចិត្តក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាអានឹងចិត្តយើងវារវើរវាយរសាប់រសល់ប្រវល់ករវាយទៅលើរឿងរ៉ាវដល់ទីនឹងវាច្រើនវិញនិយាយពីចិត្តចិត្តនឹងជាភាសាបាលីគេទៅសេចក្ដី
ដល់តោជាងតបលៃតែចិត្តតាខ្មែរយើងយកមកប្រើជាខ្មែរយើងថាចិត្តបើប្រភពបលៃទេបានអ្នកខ្លាចចេះឆ្ងល់យកចិត្តនឹងទៅសេតជាងតចាជាងតនឹងអត់ទៅបញ្ចេញខ្យល់មានចាំទៅសេទៅឯនឹងពលអវអត់ណាថាតែអានឹងចោលបានតែត្រូវទៅសេទៅបែរមិនចេញចោលត្រូវសេប្រគិរសាតែនេះជាឲ្យនឹងសំភោះរបស់បលៃអានឹងជាភាសាបលៃទេចិត្តនឹងចាំបប្រែមកជាខ្មែរតែមិនដល់សភាវៈដែលចេះសន្សំនៅរឿងចិត្តនឹងវាធ្វើការយើងវាសន្សំរឿងអត់ចេះនៅស្ងៀមទេរឿងមួយចូលមកចេញផុតទៅរឿងមួយយកឲ្យតគ្នាមួយថ្ងៃមួយថ្ងៃអត់ចេះទំនេរទេចិត្តចិត្តក៏ធ្វើការចឹងបានកាន់ចិត្តសភាវៈដែលចេះសន្សំនៅអារម្មណ៍រឿងតាមរឿងມັນស្ងៀមរហូតដល់យើងសម្រានដល់ឲ្យនៅចិត្តនៅវាមិនស្ងប់ទៀតយល់សពយល់សោកទៅឃើញនេះឃើញនោះរារឿងរាចិត្តក៏ស្ងប់ចាំយើងនៅតែរវើរវាញពើពើទៅរពើពើទៅណាអានេះវិញចឹងបានចឹងមកពីចិត្តវិចិត្តដែលវាមិនស្ងប់នេះវិធីក្នុងពុទ្ធសាសនាលោកឲ្យអប់រំចិត្តយើងដោយសមាធិអាចចម្រើនសមាធិពាក្យថាសមាធិនឹងបាននេះធ្វើចិត្តឲ្យវាស្ងប់ពាក្យថាសមាធិធ្វើចិត្តឲ្យស្ងប់ពាក្យស្ងប់ក្នុងទីនេះបាននេះតម្កល់ចិត្តឲ្យនឹងក្នុងរឿងមួយកុំឲ្យវាកិច្ចងាករេទៅរករឿងណាដល់ទីទៀតឲ្យវានៅរឿងមួយកាលណារឿងមួយនេះវានៅក្នុងចិត្តទៅហើយរឿងដល់ទីទៀតចូលអត់បានទេព្រោះចិត្តពិតមែនជាអ្នកចេះសន្សំរឿងបានសំបានតែមួយរឿងតែម្ដងមិនដែលណាចេះគិតពីរឿងបានគិតបានតែមួយរឿងប៉ុន្តែរឿងមួយចេញថតតែមួយចូលមកទីវាមិនចេះទៅណាបានចាំត្រូវយករឿងអីមួយមកដាក់ក្នុងចិត្តហើយរឿងនៅក្នុងចិត្តទៅអត់មានរឿងអីចូលរួចតែកុំឲ្យរឿងដែលយើងតម្កល់ហ្នឹងវាមានវាចេញទៅឲ្យនៅនឹងទៅអត់មានរឿងអីចូលតែរឿងដែលយើងតម្កល់ហ្នឹងវាមិននៅទេលបោទៅមានអីចូលខ្ញុំទៀតឡាអាណាបានបុរាណដាច់ភ្លើងហើយនិយាយមិនលឺម៉ោងប្រហែលណាម៉ោង7:10ធម្មជាតិឡៅអត់អូខូចផយើងតែដឹងជួនកាលខូចផយើងទៅបន្ទោសគេបើសំបតទៅទៀតដល់យើងត្រូវអប់រំចិត្តរបស់បញ្ញាចឹងណាពាក្យឈ្មោះថាអប់រំបានន័យថាយើងត្រូវទូមានចិត្តរបស់បញ្ញាតែតែខ្លួនយើងនេះមានឆន្ទៈផងយើងពេញចិត្តនឹងចង់អប់រំចិត្តយើងនឹងឲ្យបានល្អតែយើងមានឆន្ទៈបើសំតាទៀតមកចាំអស់ហើយយើងត្រូវអប់រំចិត្តយើងតាមបែបពុទ្ធសាសនាដោយការចម្រើនសមាធិ
ចម្រើនសមថៈសមាធិធ្វើចិត្តឲ្យស្ងប់សមាធិមានច្រើនណាស់មានដល់40បែបតែវិធីដែលធ្វើចិត្តយើងឲ្យស្ងប់មាន40យ៉ាងប៉ះសមាធិដែលគេនិយមបញ្ចិនយកចម្រើនគឺអនាបានសតិគឺចម្រើនខ្យល់ដង្ហើមចេញចូលយកចិត្តមកកំណត់នៅដង្ហើមចោលឲ្យជាប់ដល់ខ្យល់ដង្ហើមចោលដង្ហើមចេញឲ្យដឹងថាចេញចូលឲ្យដឹងថាចូលចេញប្រមាណឲ្យដឹងប៉ុណ្ណឹងចូលប្រមាណនឹងចោលឲ្យជាប់ប៉ិននិយាយឲ្យស្ដាប់នឹងស្រួលណាស់តែទៅអនុវត្តអត់ស្រួលទេណាព្រោះអាចិតវាធ្លុកពោធ្លុកតរើបង្រាងតែឯងហើយឆ្លើយថាធ្លុកយ៉ាងណាបើកាន់តែត្រិស្ដីថាអញ្ចឹងចិត្តឲ្យជាប់តាមចេញចូលចេញចូលហើយតាមចិត្តនឹងវាអត់គិតទៅលើរឿងណាដល់តែទីនៅជាប់តាមចិត្តចេះចូលថាចិត្តស្ងប់ចិត្តស្ងប់បានន័យថារឿងល្អក៏អត់មានចូលមកក្នុងចិត្តរឿងអាក្រក់ក៏អត់មានចូលមកក្នុងចិត្តយើងហាមកាត់តែចិត្តនៅជាកណ្ដាលស្មារតីយ៉ាងអរឡើយអត់ក្នុងចិត្តតើយើងព្យាយាមទៀតយើងអត់នឹករឿងអីដែលធ្វើឲ្យចិត្តយើងនឹងវិលវល់បំភ្លេចរឿងដែលធ្វើនាំឲ្យចិត្តយើងវិលវល់ស្ដាប់បាននេះបំភ្លេចរឿងណាចិត្តអរិមយ៉ាងទៀតអាស្រ័យឲ្យសែពុទ្ធកល្យាណមិត្តឲ្យសែពុទ្ធនឹងមិត្តដែលល្អកុំទៅសែពុទ្ធនឹងមិត្តដែលមិនល្អនិយាយពោលរឿងរ៉ាវណាដែលរឿងអត់ប្រយោជន៍ណារឿងអត់មានប្រយោជន៍រឿងដែលនាំឲ្យសុបាយរីករាយទៅក្នុងផ្លូវវិន័យហ្នឹងអបាយមុខណាជៀសវាងកុំទៅសែពុទ្ធមិត្តត្រូវរកមិត្តដែលល្អដែលគេនិយាយពីសេចក្តីល្អពីច្បាប់ពលិបពយលពីហេតុផលសុខទុក្ខណាជាធัวណាខ្សែគុំមនុស្សណាអានេះបានកែខ្លួនរួយបានចិត្តបានប៉ុន្តែចិត្តយើងតែវាជាប់ជំពាក់ទាំងអីมันងាយដោះទេណាมันងាយដោះវាជាប់ណាស់ណាតើឡើយយើងមានឆន្ទៈថាពេញចិត្តគឺថាតើឡើយឃើញតោកនៃសេចក្តីអាក្រក់ឬអាក្រក់ដែលយើងធ្វើប្រឲ្យផលអាក្រក់ដល់យើងយើងស្អប់ដែលលែងចង់បាននឹងចង់ជួបដែលចង់ប្រើដល់កិច្ចជាយើងបំបីចិត្តចាអានេះបានទៅរួចស្រាប់បាននេះភាសិតលោកថាប្រដៅក្មេងកុំចាំស្វែងរកឱកាសប្រដៅចាស់ចូលស្ងៀមចាំពេលស្ងាត់ប្រដៅខ្លួនត្រង់ខំបំពត់អាហារខ្លួនក្នុងទីនេះគឺចិត្តប្រដៅខ្លួនត្រង់ខំបំពត់អាហារប្រដៅសត្វត្រង់ពត់តាមនិស័យអានេះជាបាបក្មេងបើយើងឃើញវាធ្វើអីខំមិនចាំអីចាំយប់ចាំស្អែកសម័យបដៅហើយទូនមានតែឃើញខំព្រៀងប្រព្រៀងអានេះគេថាប្រដៅក្មេងកុំស្វែងរកឱកាសហើយបើប្រដៅចាស់ចូលស្ងៀមចាំពេលស្ងាត់ឃើញមនុស្សចាស់ធ្វើអីខុសចាំពេលស្ងាត់តែពីរនាក់ទៅនិយាយខ្សឹបខ្សឹបគ្នាទៅបញ្យល់គ្នាស្រួលថាអំពើដែលធ្វើនឹងសម្ដីដែលពូលមិនល្អទេក៏មិនពូលមកយើងចាស់ហើយហើយនិយាយស្ងាត់ស្ងាត់តែទៅនិយាយកណ្ដាលមកប្រតិកម្មឥឡូវនេះបងម៉ែអើយើងងកណាស់ចាំតែទីជីយើងបណ្ដោយណាភាសិតអនុច្បាប់ណាប្រដៅក្មេងកុំស្វែងរកឱកាសប្រដៅចាស់ចូលស្ងៀមចាំពេលស្ងាត់ប្រដៅខ្លួនត្រង់ខំបំពត់អានបងប្រដៅខ្លួនយើងតើខ្លួនយើងហ្នឹងពត់អានបើបើចិត្តដឹកខ្លួនក្នុងទីនេះគឺចិត្តសណ្ដៅរីចពតអាចចិត្តវាធ្លាប់ទៅលើអីខំទៀងខំអោវាមកដោយវិធីចម្រើនសមាធិអប់រំចិត្តហើយប្រដៅសັດត្រង់ពតតាមនិស័យយើងប្រដៅសັດយើងមើលនិស័យសັດនឹងសម្ដៅទៅលើសັດមនុស្សនឹងផងសັດដេរឆានរបស់យើងមើលតាមនិស័យបើមនុស្សយើងមើលតែអ្នកនឹងទៅវាឆ្លាតវាងវៃប៉ុណ្ណាទៅយើងមើលនិស័យនឹងយើង
ទូមានអ្នកណាំទៅតាមការឆ្លៀសពេលវេលារបស់មនុស្សហើយបើសัตว์ដែលរិះឆានតែយើងបដៅទៅតាមនិស័យរបស់សัตว์អត់ដូចគោដូចក្របីយើងទៅធ្វើម៉េចក៏ដល់បដៅឲ្យទៅវាស្គាល់នេះចេះអូស្គាល់កន្លោមកថាប៉ុណ្ណឹងតែនឹងគឺអីប៉ុណ្ណឹងស្អប់ប៉ុណ្ណឹងបានប៉ុណ្ណឹងបដៅឲ្យលើនឹងទីអត់បានទៅបដៅគោឲ្យរឹមឲ្យជ្រៀងឲ្យទៅមិនរួចទេអត់រួចយ៉ាងបើសัตว์ស្វាតែគេនិយមមកបដៅអពទូមានស្វាឲ្យលេងបាយអូសัตว์ស្វាជាសัตว์ដែលប្រយ័ត្នបដៅតែគេយកមកលេងអាត្មាឃើញគេយកមកលេងបាយចេះនេះទឹកចេះបុកស្រូវចេះជីកកងឲ្យសួរអានេះបាក់លេងបាយអាម្ចាស់ហ្នឹងសួរយីអាត្មាដូចឆ្ងល់ហើយសัตว์ស្វាសត្វរពេចរពេចក្លិចក្លិចក្លិមក្លិមយកមកបង្ហាត់មិនបានបានវាស្ដាប់ហ្នឹងវាធ្វើតាមយើងអានឹងក៏វិញក៏បានណែគាត់យ៉ាប់សัตว์ស្វាដែរដល់បង្ហាត់បានតែមួយតែវា10ស្វាអត់បានមួយអា8វៃងាប់ចោលអស់បានដល់2អារស្វាបង្ហាត់ទៅឲ្យវាធ្វើអីទៅកាន់រំពើតមានបណ្ដាមកវាធ្វើតែតែអំពើចោលក៏ទៅលេអានរេរេទឹកចោលអត់ចឹងយ៉ាងអ្នកតាប្រដៅសัตว์ត្រង់ពត់តាមនិស័យច្បាប់បុរាណដូនតាណាប្រដៅខ្លួនកំពត់ណាដូចសែបគប់ហ្នឹងកល្យាណមិត្តមិត្តល្អបានអាចទៅរួចតាំងណាទូមានខ្លួនឯងអប់រំឯងមិនទេតែព្យាយាមតែយើងស្អប់សេចក្តីអាក្រក់ចង់ធ្វើសេចក្តីល្អព្រោះតែចិត្តយើងវាបែកទៅលើអារម្មណ៍ផ្សេងផ្សេងអត់រៀនឲ្យចេះទេរៀនអីក៏មិនចេះអ្នកអាត្មាមិញលោកវល់តែនិយាយជាមួយលោកខាងក្រោយនោះអត់បានស្ដាប់អម្ចាស់សំនួននឹងនិយាយថាអីគេវិញចឹងវាបែកចឹងវាមិនបានស្ដាប់ធៀបទៅបលាយលោកវល់និយាយទៅជេរលោកណែយីនិយាយអីចេះសួរអីចេះមកមិនបានស្ដាប់អត់អត់ចេះអត់ដូចទេអានេះបានត្រូវធ្វើអប់រំចិត្តឲ្យនៅតែមួយបានសិក្សារៀនសូត្រអីវាបានចែកដូចជាបុរាណចិត្តមូលចិត្តវាមូលនៅតែមួយណាហើយចិត្តមូលបានសាអប់រំដោយសមថៈដោយចម្រើនសមាធិនឹងអស់សេចក្តីប៉ុណ្ណឹងតែមានអីទេម៉ោង10អីហ៎ម៉ោង10អីចប់ប៉ុណ្ណឹងហើយមើលតើណាអើរិបសនាបញ្ញាសំនួននៅមកណោធ្វើម៉េចអាឡាដល់ម៉ោងឆាន់ណាយពេលប្រសងឆាន់បានមកពេលថ្ងៃត្រង់នេះឯងទៅមកមកដណ្ដប់ទៅទល់ម៉ោង2ដណ្ដប់តែចាប់ពីម៉ោង2ដណ្ដប់ទៅអត់បរិភោគបានតែគ្រឿងទៅពីហ៎អបអញ្ចឹងប្រគេនសំណួរទៅព្រះអង្គខាងក្រោយឆ្លើយហើយខ្ញុំកណាអាត្មានេះសុំចម្រើនពរទៅវត្តដល់ទៅឆាន់នៃវត្តទៅវិញអញ្ចឹងកណាសំបញ្ចប់អាត្មាសំបញ្ចប់ប៉ុណ្ណឹងចឹងណាប៉ុន្តែសំណួរនេះនៅច្រើនណាទុកតែណាដែលឆ្លើយហើយក៏ទោះតែបញ្ញាសំណួរដែលមិនទាន់ឆ្លើយនឹងចង់ឲ្យរងថ្ងៃណាមួយមកឆ្លើយបន្តទៅទៀតប៉ុន្តែកុំឲ្យមានរបៀបកម្មវិធីវរៈឲ្យច្រើនពេកកុំទៅស៊ីម៉ោងអស់អត់បានអាចូលកម្មវិធីដែលសំខាន់អត់បានកាយកាណមាសកាទៅបន្តិចទួចសំសែលេទៅបើទុកកម្មវិធីនឹងឲ្យប្រសងទៅក្នុងនេះសួរទៅបកស្រាយមកយ៉ាងរេចចង់ឲ្យបានពេលវិព្រឹកតែងបើបសនាទាំងអស់គ្នាជ្រះថ្លាចង់ចេះដឹងគឺថាអាចនឹងពេញចិត្តក្នុងការមកបើការមកជួបជុំគ្នានឹងប្រព្រឹត្តសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងណាថាការព្រមព្រៀងសាមគ្គីគ្នានាំមកនៅសេចក្តីសុខឲ្យដល់អ្នកដែលសាមគ្គីព្រមព្រៀងហ្នឹងដូចការដែលប្រជុំនាំឲ្យចម្រើនលូតលាស់ដោយបញ្ញាអង្គប្រសិទ្ធឯងប្រាប់ស្រាប់អសារប្រជុំគឺអង្គប្រជុំនឹងផ្ដល់ការចេះដឹងឲ្យយើងណាការរួមរងគ្នានាំមកនៅសេចក្តីសុខការប្រជុំនឹងនាំចំណេះវិជ្ជាមកឲ្យយើងអូណែបើចាំបើយើងចូលចាត់ប្រជុំនិងចូលចាត់ចេះដឹងបានទទួលចំណេះល្អបើយើងទៅរៀនខ្លួនយើងទៅវាពិបាកយូរខែយូរឆ្នាំណា
បើសិនណាយើងធ្វើនៅទីសាកញ្ញាស្ដាប់ធ្វើទេសនានេះវាងាយយល់ព្រោះប្រសងធម្មកថាលោករៀនយូរហើយលោកយល់ដឹងអនុមយ័យលោកពំប្រួញសេចក្ដីនិយាយឲ្យយើងស្ដាប់ងាយងាយតែមកយល់ហើយអបអញ្ចឹងគួរតែពេញចិត្តនឹងការប្រជុំគួរចូលចិត្តមកទៀតចង់ធ្វើការសន្និមត់ទៅលោកនាយកសាលាថ្ងៃណាមួយជួបនេះទៀតទៅបាទនេះជាកម្មវិធីកម្មវិធីពិសេសនឹងរៀនមួយណានឹងរៀនមួយអូតាមបង្កើតមានកម្មវិធីដោយសាលាបឋមសិក្សាវត្តបងគេទេល្បីល្បីថាល្អណាស់ឬអសោស័ព្ទល្បីគេឈ្មោះដល់ទៅស្រុកថៃដល់អាមេរិកឯណាដោយសារអីដោយសារសាលានឹងបើកទ្វារឲ្យព្រះសង្ឃចូលទៅអប់រំរះអាទិត្យក្នុងមួយអាទិត្យគឺយកថ្ងៃប្រហោះមួយទុកនេតិពុទ្ធសាសនារៀងរះអាទិត្យយ៉ាងឯងដូច្នេះដល់គេណាសាលានឹងបានទទួលផលប្រយោជន៍ធំបើមានគុណសម្បត្តិល្បីលឺតោទាដោយសារព្រះសង្ឃទៅអប់រំយ៉ាងឯងនឹងបើនឹងបើអាចធ្វើបានប៉ុន្តែខ្លាចតែពួកប្រសងនឹងលោករវល់ព្រោះពួកនឹងនៅភ្នំពេញហ្នឹងបងតែមកធ្វើបានលើកថ្ងៃណាមួយពលកម្មអាថ្ងៃពលកម្មហ្នឹងឲ្យប្រសងលោកចូលមកនិយាយគ្នាទៅងាយស្ដាប់ងាយចេះដឹងអញ្ចឹងប៉ុណ្ណឹងយកសូមអរសេចក្តី